ចាអរគុណច្រើនលោកណារ៉េតមុននឹងយើងចែកគ្នាអំពីបញ្ហាមេរោគថ្មីអូមីក្រុងនេះចង់ឲ្យលោកណារ៉េតបញ្យលបន្តិចមើលរឿងការរីករាលដាលឆ្លងជំងឺកូវីដ -19 ហ្នឹងយើងឃើញថាក្នុងមួយរយៈពេលចុងក្រោយនេះតាំងតែពីខាងក្រសួងសុខាភិបាលប្រកាសថាមេរោគអ្នកដែលឆ្លងជំងឺកូវីដ -19 តាមរយៈម៉ាស៊ីនតេស្ត PCR ហ្នឹងគឺឃើញថាមានចំនួនទៀតទេប៉ុន្តែអ្នកស្លាប់វិញឃើញថាមានចំនួនស្ទើរតែជិតពាក់កណ្ដាលអីចឹងទៅជារៀងរាល់ថ្ងៃតើបញ្ហានេះមកទៅវិញលោកចា៎បាទអរគុណអ្នកស្រីខែសំណងតាមពិតទៅយើងឃើញតួលេខនេះគឺវាចុះដោយសារតែគេមិនធ្វើ rapid test ទេការធ្វើ rapid test អាចនឹងមានតួលេខនេះច្រើនតួលេខដែលធ្លាក់ចុះនេះគឺជារឿងគួរឲ្យសាទរដែរដោយសារតែយើងឃើញថាចំនួននេះមិនឡើងប៉ុន្តែនេះគ្រាន់តែជារបាយការណ៍របស់ក្រសួងសុខាភិបាលដែលប្រកាសឲ្យយើងដឹងយើងឃើញថ្ងៃហ្នឹងឃើញចុះមកនៅត្រឹម8នាក់ទេអ្នកឆ្លងសរុបក៏ប៉ុន្តែអ្វីដែលគួរឲ្យព្រួយបារម្ភអ្នកស្លាប់នៅក្នុងនោះគឺមានដល់ទៅ3នាក់នៅក្នុងចំណោម8នាក់អញ្ចឹងបានន័យថាបើយើងគិតទៅ10នាក់គឺមាន4អ្នកដែលកើតជំងឺហ្នឹងគឺស្លាប់ដោយសារតែជំងឺ Covid-19 ដែលនេះតួលេខនេះគឺស្ទើរតែ 40% ហើយដែលច្រើនណាស់បើប្រៀបធៀបទៅវៀតណាមគេកើតដល់ទៅជាង10,000អ្នកជាងប៉ុន្តែអ្នកស្លាប់200អ្នកជាងបើមើលទៅត្រឹមតែ 2% ឯតែប៉ុណ្ណឹងយើងជិត 40% ដូច្នេះតួលេខនេះគឺជារឿងគួរឲ្យព្រួយបារម្ភដែរបាទចាលោកណារ៉េតតកតងទៅនឹងរឿងការចាក់ថ្នាំបង្ការជំងឺ Covid-19 នឹងឃើញថាមានការរាយការណ៍ថាចាក់នឹងលើសពី 100% អីយ៉ាងម៉េចទៅវិញរឿងការដែលអ្នកដែលអត់ចាក់នឹងហើយឃើញតែមានសេចក្តីរាយការណ៍ថាអ្នកស្លាប់នឹងក្នុងនោះក៏មានអ្នកអត់ចាក់អីចឹងណាចាការចាក់វ៉ាក់សាំងនៅប្រទេសកម្ពុជានេះគឺតួលេខរបស់រដ្ឋាភិបាលនឹងគឺលើសផែនការទៅទៀតបានន័យថាបើគ្រោងចាក់10លានគឺចាក់បានជាង10លានគ្រោងចាក់ត្រឹម1លាន8សែនចាក់បាន1លាន7 9សែនអីចឹងបានន័យថាអ្នកដែលចាក់បានហ្នឹងគឺជាងថាលើសពី 100% ទៅទៀតប៉ុន្តែអ្នកដែលស្លាប់ដោយសារការដែលមិនបានចាក់វ៉ាក់សាំងហ្នឹងគឺនៅតែមានចិត្តពាក់កដាលដែរនៅក្នុងចំណោមអ្នកដែលស្លាប់ដោយសារជំងឺ Covid-19 នេះអាចមកពីការរាយការណ៍យើងមិនច្បាស់លាស់មិនបានដឹងតួលេខច្បាស់លាស់ឬក៏អាចមកពីអ្នកដែលមិនទាន់ចាក់វ៉ាក់សាំងហ្នឹងក៏នៅតែច្រើនដែរទោះជាក្រសួងបានថាបានចាក់លើសពី 100% ក៏ដោយនោះចាចុះអញ្ចឹងតកតងនឹងរឿងប្រសិទ្ធភាពវ៉ាក់សាំងចិនទៅវិញតើអាចនឹងទប់ទល់យ៉ាងម៉េចទៅមេរោគថ្មីអូមីក្រុងហ្នឹងចាសំណួរនេះសំខាន់ណាស់អ្នកស្រីខែសំណងយើងដឹងហើយថានៅប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរស្ទើរតែទាំងអស់ចាក់វ៉ាក់សាំងស៊ីណូវ៉ាក់ឬស៊ីណូហ្វាមរបស់ចិនការសិក្សាថ្មីមួយរបស់នៅហុងកុងគេរកឃើញថាអ្នកដែលចាក់វ៉ាក់សាំងស៊ីណូវ៉ាក់ពីដូសហ្នឹងมันអាចឬក៏มันមានភាពស្មនឹងដើម្បីនឹងទប់ទល់នៅមេរោគអូមីក្រុងបានទេក៏ប៉ុន្តែបើចាក់ Pfizer ពីដូសមានខ្លះមានកម្រិតអាចត្រឹម 20-30% អីដែលអាចទប់បានដែរប៉ុន្តែយ៉ាងណាការសិក្សាបានរកឃើញបន្តទៀតទាំង Pfizer ខ្លួនឯងហ្នឹងថាបើចាក់ដូសទី3កម្រិតនៃការទប់ទល់អូមីក្រុងគឺមានប្រសិទ្ធភាពច្រើនជាងហើយខកខាង Sinovac ខាងចិនហ្នឹងក៏អះអាងថាបើចាក់ដូសទី3របស់ Sinovac ហ្នឹងក៏សង្ឃឹមថានឹងអាចការពារអូមីក្រុងបានដែរប៉ុន្តែតួលេខនេះគ្រាន់តែជាការអះអាងមិនមានទិន្នន័យពិស្ដារដូចខាង Pfizer ទេបាទចាអញ្ចឹងមានន័យថាអាចនឹងគ្រោះថ្នាក់ជាងការរំពឹងទុកទៅហើយចាជាការពិតណាស់គ្រោះថ្នាក់ខ្លាំងជាងការរំពឹងទុកហើយមានករណីស្លាប់ដោយអូមីក្រុងនៅចក្រភពអង់គ្លេសហើយបានជាប្រធានអង្គការសុខភាពពិភពលោកកំពុងឲ្យព្រួយបារម្ភខ្លាំងខ្លាចប្រទេសទាំងឡាយនៅលើពិភពលោកស្មានអូមីក្រុងនឹងខុសថាមិនសូវជាគ្រោះថ្នាក់អីតាមពិតគឺវារៀលដាលលឿនមែនតើណាឥឡូវនឹងឆ្លងដល់77ប្រទេសហើយសូម្បីនៅសហរដ្ឋអាមេរិកឆ្លងដល់32រដ្ឋហើយនៅតែ8-10រដ្ឋទៀតគឺនឹងពេញប្រទេសអាមេរិកតែម្ដងហើយដូច្នេះការឆ្លងនេះគឺលឿនជាងការរំពឹងទុកឲ្យលឿនជាងមេរោគបំផ្លាញថ្មីណាណាទាំងអស់ហើយកាលពីមុនថាស្រាលអត់មានអ្នកស្លាប់ឥឡូវមានអ្នកស្លាប់ទៅហើយបាទលោកណារ៉េតចង់បន្តសំណួរចុងក្រោយតើបើសិនជាបញ្ហាស្ថានភាពមេរោគអូមីក្រុងនឹងវាមានសភាពស្រួចស្រាវអញ្ចឹងតើជាវិធានការទៅវិញតើយើងគួរតែធ្វើបែបណាទៅវិញទៅលោកចា៎បាទដំណឹងដែលល្អមួយដែរគឺទោះបីជាវ៉ាក់សាំងដែលមានទាំងអស់ហ្នឹងវាមិនអាចនឹងទប់អូមីក្រុងបានក៏ប៉ុន្តែវ៉ាក់សាំងជាច្រើនជាពិសេសវ៉ាក់សាំង Pfizer Moderna ឬ Johnson ឬ AstraZeneca អីហ្នឹងរួមទាំងវ៉ាក់សាំងចិនមួយប្រភេទខ្លះដែរហ្នឹងគឺថាអាចនឹងទប់កំឲ្យមនុស្សហ្នឹងឈឺធ្ងន់រហូតដល់ចូលសម្រាប់នៅមន្ទីរពេទ្យដែរប៉ុន្តែដំណឹងល្អមួយទៀតហ្នឹងគឺខាង Pfizer គេមានឱសថដែលគេចេញជាថ្នាំគ្រាប់ដែលអាចលេបបានការពារឬក៏ដាក់ព្យាបាលជំងឺ Covid-19 មិនមែនការពារទេគឺព្យាបាលជំងឺ Covid-19 ហ្នឹងបានចេញលក់នៅទីផ្សារទៅឲ្យចរាចរឲ្យហើយអាចការពារជំងឺសំទោសអាចព្យាបាលជំងឺនេះបានរហូតដល់ទៅ89%ដែលមិនឲ្យស្លាប់មិនឲ្យសម្រាប់ព្យាបាល
ក៏ប៉ុន្តែ Pfizer ហ្នឹងក៏ពុំមានដែរថាឱសថរបស់ខ្លួននេះមិនមែនដើម្បីបង្ការទេគឺដើម្បីព្យាបាលបើសិនជាអ្នកឈឺអញ្ចឹងលើកទឹកចិត្តឲ្យចាក់ dose ទី3 Pfizer ឬក៏ dose ទី3នៃវ៉ាក់សាំងដតៃទៀតហ្នឹងដែលមានឲ្យតបពេលវេលាឲ្យវិធានការបង្ការអង្គការសុខភាពពិភពលោកប្រធានរបស់គាត់នោះគឺបានបញ្ជាក់ច្បាស់ហើយគឺគ្មានអ្វីប្រសើរជាងការបន្តពាក់ម៉ាស់រក្សាគម្លាតលាងដៃឲ្យបានញឹកញាប់ហើយនឹងធ្វើយ៉ាងម៉េចកុំឲ្យបន្ទប់នឹងបិទជិតគ្មានខ្យល់ចេញចូលអីអញ្ចឹងហើយការដែលពាក់ម៉ាស់នេះគឺមានជាវិធានការមួយថ្មីបន្ថែមទៀតហើយនៅសហរដ្ឋអាមេរិកក៏គេធ្វើដូច្នេះដែរឲ្យពាក់ម៉ាស់សំបីតែយើងជួបជុំគ្នានៅក្នុងអីហ្នឹងគឺឲ្យប្រយ័ត្នប្រយែងពាក់ម៉ាស់បាទចាសូមអរគុណច្រើនលោកណារ៉េតដែលបានចូលខ្លួនមកបកស្រាយលំអិតអំពីបញ្ហានេះសូមអរគុណនិងជំរាបលាលោកត្រឹមប៉ុណ្ណេះសិនចា